3 ចំណុចដើម្បីឲ្យគណនី Facebook របស់យើងទទួលបាននូវសុវត្ថិភាពហើយគ្មាននរណាម្នាក់អាចលួចចូលលេងបាននោះទេបាទជម្រាបសួរបាទក្នុងរយៈពេលមួយរយៈពេលខ្លីនេះគឺ Facebook មានការអាប់ដេតជាបន្តបន្ទាប់ហើយដូច្នេះហើយខ្ញុំបាទក៏បានធ្វើជាវីដេអូដើម្បីបង្ហាញជូនបងប្អូនទាំងអស់គ្នានៅរបៀបថ្មីដែល Facebook ធ្វើការអាប់ដេតខ្ញុំនឹងបង្ហាញបងប្អូនថាតើយើងត្រូវការពារគណនី Facebook របស់យើងយ៉ាងដូចម្តេចដើម្បីឲ្យគណនី Facebook របស់យើងមានសុវត្ថិភាពជៀសវាងកុំឲ្យអ្នកដទៃលួចប្រើបាន3របៀបដែលយើងអាចប្រើប្រាស់បាននិងធ្វើការជាប្រចាំជាមួយនឹងគណនី Facebook របស់យើងនោះគណនី Facebook របស់យើងនឹងទទួលបាននូវសុវត្ថិភាពមួយដែលគ្មាននរណាម្នាក់អាចលួចយកទៅប្រើបានដោយងាយនោះទេហើយម្យ៉ាងវិញទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនៅក្នុងកម្មវិធី Facebook ដែលអាប់ដេតថ្មីជាភាសាខ្មែរចឹងវាមានលក្ខណៈងាយស្រួលចំពោះបងប្អូនដែលមិនសូវចេះភាសាបរទេសហើយមួយវិញទៀតវាបានបង្ហាញជាភាសាខ្មែរគឺងាយស្រួលដល់បងប្អូនមួយចំនួនដែលមានទូរស័ព្ទប្រើជាភាសាខ្មែរយើងនឹងអាចមើលបាទបងប្អូនអាចមើលវីដេអូនេះទៅនឹងមានភាពងាយស្រួលហើយនឹងការពារសុវត្ថិភាពគណនី Facebook របស់យើងបានផងដែរ3ចំណុចដែលខ្ញុំត្រូវបង្ហាញនោះគឺទី1គឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាបងប្អូនត្រូវតែឧស្សាហ៍ចូលមើលថាតើគណនី Facebook របស់យើងមានគេចូលលេងដែរឬទេករណីបើយើងឃើញថាមានគេចូលលេងយើងត្រូវធ្វើការបដូរលេខសម្ងាត់ជាបន្ទាន់ទី2របៀបទី2គឺខ្ញុំនឹងបង្ហាញពីរបៀបនៃការបដូរលេខសម្ងាត់បាទទី2គឺយើងត្រូវបដូរលេខសម្ងាត់នៅពេលដែលគណនី Facebook របស់យើងដឹងថាមានគេលួចចូលលេងហើយចំណុចទី3ខ្ញុំក៏បង្ហាញលម្អិតផងដែរដែលពាក់ព័ន្ធទៅនឹងចំណុចសំខាន់ជាងគេនៅក្នុងការការពារគណនី Facebook ឬក៏ account Facebook របស់យើងគឺរបៀបចាក់សោ2ជាន់ចុះចំណុចនេះទាំង3នេះវានឹងផ្ដល់នូវសារៈសំខាន់ជូនដល់បងប្អូនទាំងអស់គ្នាដើម្បីឲ្យរក្សាបាននូវគណនី Facebook មួយមានប្រសិទ្ធភាពមានសុវត្ថិភាពខ្ពស់តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីអាចចាក់សោ2ជាន់ការពារគណនី Facebook របស់យើងបានករណីបងប្អូននៅមិនទាន់ច្បាស់ចំណុចណាមួយអាច comment នៅខាងក្រោមវីដេអូនេះបានខ្ញុំបាននឹងធ្វើការឆ្លើយតបទៅតាមសំណូមពររបស់បងប្អូនទាំងអស់គ្នាជួយចែករំលែកវីដេអូទាំងអស់នេះដើម្បីឲ្យបានទៅដល់បងប្អូនផ្សេងទៀតដែលមានបំណងក្នុងការថែរក្សាគណនីរបស់ខ្លួនផងដែរសូមអរគុណសូមជម្រាបលា